ពីបារាំងបានដកនឹមអាណានិគមពីប្រទេសកម្ពុជានៅឆ្នាំ 1953 មកប្រទេសកម្ពុជាគួរតែមានភាពរីកចម្រើនលូតលាស់ជាងមុនក្រោមឯករាជ្យភាពរបស់ខ្លួនផ្ទុយមកវិញប្រទេសកម្ពុជាបែរជាជួបនៅបញ្ហាលំបាកជាច្រើនថែមទៀតដោយសារតែមានរបបមួយចំនួនផ្សេងទៀតបានមកគ្របដណ្ដប់ពីពេញផ្ទៃប្រទេសក្នុងនោះរបបដែលបានធ្វើឲ្យសង្គមខ្មែរទាំងមូលជួបនៅភាពខ្មៅងងឹតនិងអាប់អួរបំផុតនោះគឺរបបប្រល័យពូជសាសន៍ប៉ុលពតដែលបានអូសបន្លាយអស់រយៈពេល3ឆ្នាំ8ខែនិង20ថ្ងៃប្រទេសកម្ពុជាក្នុងសម័យនោះត្រូវបានបំផ្លាញស្ទើរតែទាំងអស់ដោយជាធនធានមនុស្សវិស័យសេដ្ឋកិច្ចវប្បធម៌សាសនាការអប់រំនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនទៀតការបាត់បង់នៅវិស័យទាំងអស់នោះហើយដែលបានជះនៅឥទ្ធិពលអាក្រក់ដល់សង្គមកម្ពុជានាសម័យបច្ចុប្បន្នព្រោះថាយើងត្រូវខិតខំប្រឹងប្រែងបណ្ដុះបណ្ដាលនិងត្រូវបង្កើតនៅរាល់វិស័យទាំងនោះឡើងវិញដែលប្រៀបដូចជាការចាប់ផ្ដើមពីចំណុច0មកវិញឆ្នាំ 1975 របបប៉ុលពតបានទទួលជ័យជំនះពីរបបលន់នល់ប្រជាជនកម្ពុជាមានការត្រេកអរជាខ្លាំងតែហេតុការណ៍នេះបានប្រែក្រឡាស់យ៉ាងទាន់ហន់ដោយប្រជាជនកម្ពុជាត្រូវបានគេជន្លៀសចេញពីទីក្រុងទៅកាន់ជនបទនានាប្រទេសកម្ពុជាធ្លាក់ចូលទៅក្នុងសម័យកាលមួយដ៏លំបាកនិងភាពខ្មៅងងឹតដោយសារអ្នកដឹកនាំប្រទេសបានប្រកាន់យកនូវលទ្ធិកុម្មុយនីសផ្ដាច់ការហួសហេតុរបបយុគខ្មៅងងឹតប៉ុលពតបានកំទេចចោលនៅធនធានមនុស្សអស់យ៉ាងច្រើនដែលអ្នកទាំងនោះសុទ្ធសឹងតែជាស្រទាប់អ្នកមានចំណេះវិជ្ជាខ្ពង់ខ្ពស់ជានិស្សិតសាស្ត្រាចារ្យព្រះសង្ឃវិស្វករអ្នកជំនួញអ្នកនយោបាយសំខាន់កវីនិពន្ធតារាភាពយន្តនិងតារាចម្រៀងល្បីៗប្រចាំប្រទេសរួមទាំងប្រជាជនស្លូតត្រង់ជាច្រើនទៀតដូចជាកសិករកម្មករជាដើមតាមឯកសាររបស់លោកប៊ែនគីណានបានបង្ហាញថាបនប្រល័យពូជសាសន៍ប៉ុលពតបានសម្លាប់មនុស្សអស់ចំនួន 1,800,000 នាក់ក្នុងចំណោមមនុស្សខ្មែរ 8 លាននាក់ការស្លាប់របស់មនុស្សខ្មែរទាំងនោះបានបន្សល់ទុកនៅទុរគតជនដែលភាគច្រើនជាស្ត្រីមេម៉ាយក្មេងកំព្រាជនពិការនិងអនាក្រាជនដែលនៅសេសសល់មួយចំនួនទាំងនេះគឺសុទ្ធសឹងតែជាផលអវិជ្ជមានដែលជាហេតុនាំឲ្យមានការលំបាកក្នុងការទ្រទ្រង់និងកសាងប្រទេសឡើងវិញជាមួយនឹងជំហានដំបូងនិងបាតដៃទទេពាក់ព័ន្ធនឹងបញ្ហាធនធានមនុស្សលោកឆាំងយុប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាមានប្រសាសន៍ថាមូលដ្ឋានគ្រួសារបានន័យថាសង្គមគ្រួសារស្រុកខ្មែរយើងគឺបានបែកបាក់បានន័យថានៅក្នុងនោះទាំងហោណាក៏មានសមាជិកម្នាក់ឬក៏ច្រើនជាម្នាក់ដែលបានទទួលរងទរណកម្មឬក៏បានស្លាប់បាត់បង់ជីវិតជាបែរថាក្នុងគ្រួសាររបស់យើងអត់មានសមាជិកពីលេខទៀតទេយើងឬបាត់ម្ដាយបាត់ឪពុកបាត់អ៊ំបាត់ពូបាត់ញៀនអត់មានសូម្បីតែយើងថាជាបាត់ជីវិតពីតាគេអាចថាមានបាទដូច្នេះបែរថាមូលដ្ឋានគ្រួសារយើងវាទុំខ្សោយហើយនៅក្រោយឆ្នាំសម័យប៉ុលពតនោះដូចជារូបថតនៅខ្ញុំជួនៅoffice ក្នុងហ្នឹងគឺភាគច្រើនជាស្រីមួយម៉ាយនិងក្មេងជាព្រារួមបរោះត្រូវបានចាត់ទុកជាមុខសញ្ញាមួយដែលអាចរំលាយការវិវត្តដូច្នេះខ្មែរក្រហមបានដើរធ្វើការសម្រាប់បរោះចាត់ជាស្ត្រីដូច្នេះនៅក្រោយសម័យខ្មែរក្រហមនេះគឺស្ត្រីភាគច្រើនទាំងអស់គាត់មានទាំងការលំបាកក្នុងផ្លូវកាយទាំងផ្លូវចិត្តហើយជាចំកូនហើយពេលនោះស្រុកយើងទទួលរងការដាក់ដំណើរការចាត់ទាទៀតរបបដ៏សាហាវឃោឃៅយងខ្នងប៉ុលពតបានបំបត្តិចោលអស់នៅទំនាក់ទំនងសេដ្ឋកិច្ចទាំងក្នុងនិងក្រៅប្រទេសដែលអាចចាត់ទុកថាប្រទេសកម្ពុជានាសម័យនោះមានសេដ្ឋកិច្ចបែបសេដ្ឋកិច្ចបាត់ដែលពុំមានការនាំចេញនាំចូលឬក៏មានទំនាក់ទំនងជាមួយបរទេសឡើយទាំងនេះគឺធ្វើឲ្យយើងឃើញថាដោយសារតែរបបមួយនេះគឺបានជះឥទ្ធិពលយ៉ាងខ្លាំងមកលើប្រទេសកម្ពុជាយើងដែលធ្វើឲ្យមានឱនភាពយ៉ាងខ្លាំងខាងផ្នែកសេដ្ឋកិច្ចនិយាយរួមគឺបានធ្វើឲ្យប្រទេសយើងចាប់ផ្ដើមពីចំណុច0មកវិញបន្ទាប់ពីយើងបានរួចផុតពីកញ្ញាំដៃបនបិសាចទាំងនោះរបបគុកឥតចិញ្ចៀងប៉ុលពតបានធ្វើឲ្យសាសនានិងការអប់រំទាំងមូលវិនិច្ឆ័យអន្តរាយទាំងស្រុងដោយពួកគេបានយកវត្តអារាមធ្វើជាកន្លែងផ្ទុកផលិតផលកសិកម្មឬក្រៅសត្វរីឯសាលារៀនត្រូវបានបិទទ្វារទាំងស្រុងហើយមួយចំនួនត្រូវបានប្រែក្លាយជាគុកសម្រាប់ធ្វើទារុណកម្មនិងសម្លាប់មនុស្សដោយយ៉ាងគុកទួលស្លែងជាដើមព្រះសង្ឃនិងនិស្សិតបញ្ញវន្ត
ត្រូវពួកនោះចោទប្រកាន់ថាជាជនគ្មានប្រយោជន៍ជាសត្រូវរបស់បដិវត្តន៍ជាឆ្លឿងសង្គមហើយបញ្ជូនទៅសហគមន៍ដើម្បីធ្វើការយ៉ាងធ្ងន់ធ្ងរឬត្រូវចាប់បញ្ជូនទៅគុកពិសេសគុកទួលស្លែងដែលធ្វើឲ្យមានការបាត់បង់ជីវិតស្ទើរតែទាំងអស់សរុបមកទាំងសាសនានិងវិស័យអប់រំត្រូវបានកំទេចនិងបំផ្លាញចោលទាំងស្រុងដែលជាបញ្ហាមួយជះឥទ្ធិពលដល់ការអភិវឌ្ឍវិស័យសាសនានិងការអប់រំយោងតាមសង្ឃដីការបស់ព្រះចៅអធិការស្ដីទីវត្តទ័ពចំបោះបិទមាសដែលស្ថិតនៅក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានឲ្យដឹងថាតាមការសង្កេតក៏តាមយុគដែលអាត្មាភាពបានដឹងផ្ទាល់ឲ្យឃើញពិតប្រកបអត់មានលក្ខលៀមទេគឺចំនួនឬក៏សម័យប៉ុលពតมันបានទំនុកបំរុងពុទ្ធសាសនាថែមទាំងធ្វើឲ្យបាត់បង់នៅសាសនាដែលប្រជាជនទូទៅទាំងអស់មានប្រជាជ្រះថ្លាតាំងពីសម័យបុរាណកាលមកម្ល៉េះមិនត្រឹមតែជួយទំនុកបំរុងទេប៉ុលពតបំពេចបំផ្លាញព្រះសង្ឃនិងទីវត្តអារាមផ្សេងទាំងអស់ឲ្យហិនហោចអត់មានឲ្យលោកសង្ឃមានហើយក៏គ្មានឲ្យពុទ្ធបរិស័ទណាមួយគោរពសាសនាព្រះពុទ្ធសោះឡើយរបបប្រល័យជាតិឯងប៉ុលពតបានដុតបំផ្លាញនៅហេដ្ឋារចនាសម្ព័ន្ធជាតិដ៏មានតម្លៃជាច្រើនឥតកណនាដូចជាប្រាង្គប្រាសាទវត្តអារាមសាលារៀនក្រសួងមន្ទីរអាកាសយានដ្ឋានស្ថានទូតសំណង់អគារពាណិជ្ជកម្មធំធនាគាររោងចក្រផ្លូវថ្នល់ស្ពានដែលជាបណ្ដាញគមនាគមន៍ដ៏សំខាន់របស់ប្រទេសរួមទាំងផ្ទះសម្បែងរបស់ប្រជាជនជាច្រើនទៀតការបាត់បង់និងការខូចខាតទាំងអស់នេះបានបន្សល់ទុកនូវភាពវិនិច្ឆ័យអន្តរាយសម្រាប់សង្គមជាតិទាំងមូលជាមួយនឹងការបាត់បង់ទាំងនោះបានធ្វើឲ្យប្រជាជាតិខ្មែរទាំងអស់ចងចាំមិនភ្លេចនៅអនុស្សាវរីយ៍ដ៏ល្វីងជូរចត់ក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃថាជារបបមួយដែលបានរុញច្រានខ្មែរទម្លាក់ចូលទៅក្នុងរណ្ដៅទុក្ខមរណៈយ៉ាងខ្លោចផ្សាជាទីបំផុតមនុស្សជាង 20,000 នាក់ត្រូវបានគេសម្លាប់យ៉ាងវេទនានៅមជ្ឈមណ្ឌលប្រឡាយពូជសាសន៍ជើងឯកនេះមណ្ឌលវិទ្យាជើងឯកស្ថិតនៅចម្ងាយ15គីឡូម៉ែត្រប៉ែកនិរដីរាជធានីភ្នំពេញជាសាខាមួយនៃអង្គការចាត់តាំងរបស់មជ្ឈមណ្ឌលសន្តិសុខដ៏ធំជាងគេក្នុងរបបកម្ពុជាប្រជាធិបតេយ្យរបស់បនប៉ុលពតដែលមានឈ្មោះថាមន្ទីរស21មន្ទីរស21មានសេនាធិការនៅគុកទួលស្លែងដែលបច្ចុប្បន្នជាសារមន្ទីរទួលស្លែងជនរងគ្រោះទាំងអស់ជាកសិករកម្មករបញ្ញវន្តរដ្ឋមន្ត្រីអង្គទូតខ្មែរជនបរទេសស្ត្រីកុមារជាដើមត្រូវឃុំឃាំងទទួលទរណកម្មក្នុងពេលសួរចម្លើយនៅទួលស្លែងរួចហើយត្រូវគេបញ្ជូនមកជើងឯកដើម្បីកំទេចចោលប្រជាជនជាច្រើនអ្នកនិងទាហានប៉ុលពតនៅភូមិភាគបូព៌ាត្រូវគេបញ្ជូនមកសម្លាប់នៅជើងឯកដែរចាប់តាំងពីឆ្នាំ1978នៅចុងឆ្នាំ1980គេបានគាស់រណ្ដៅសពបានចំនួន86ក្នុងចំណោម129រណ្ដៅដែលមានសាកសពសរុប8985នាក់
ឆ្នាំ1988ស្ដុកមួយបានកសាងដើម្បីរក្សាទុកនៅអធិធាតុនិងដើម្បីឧទ្ទិសជូនវិញ្ញាណក្ខន្ធប្រជាជនកម្ពុជាដែលបានស្លាប់ក្នុងរបបប៉ុលពតមកដល់សតវត្សទី20ទៅហើយនៅលើទឹកដីកម្ពុជាផ្ទាល់បនអក្រិតជនប៉ុលពតបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍មួយដ៏យង់ឃ្នងមានបែបផែនសម្លាប់យ៉ាងរង្គាលសាហាវព្រៃផ្សៃដោយទ្រង់ទ្រាយធំលើសពីរបបប្រល័យពូជសាសន៍របស់ពួកហ្វាស៊ីសអ៊ីតាលីទៅទៀតដែលពិភពលោកពុំដែលបានជួបប្រទះតាមរយៈស្ដុកអនុស្សាវរីយ៍នៅចំពោះមុខយើងនេះយើងស្រមៃហាក់ដូចជាកំពុងឮសូរសំឡេងស្នូយំខ្សឹកខ្សួររបស់ជនរងគ្រោះដែលត្រូវបនប៉ុលពតវាយសំពងនឹងគល់ឫស្សីឬត្បូងចបចាក់នឹងកំបិតឬដាវពេលនេះដែរយើងហាក់ដូចកំពុងមើលឃើញសេចក្តីភិតភ័យញ័ររន្ធត់របស់ជនដែលត្រូវស្លាប់ដោយគេបង្អត់អាហារស្លាប់ដោយគេបង្ខំឲ្យធ្វើការបាក់កម្លាំងស្លាប់ដោយការធ្វើទរណកម្មអត្រាប្រណីលើរូបរាងកាយស្បែកដណ្ដប់ឆ្អឹងហើយស្លាប់ដោយគ្មានបានផ្ដែផ្ដាំញាតិមិត្តកូនចៅរបស់ខ្លួនមួយម៉ាត់សោះតើអ្នកត្រូវស្លាប់ទាំងនោះឈឺចាប់យ៉ាងណាពេលត្រូវគេវាយនឹងដំបងសំពងនឹងត្បូងចបចាក់នឹងកំបិតមុននឹងដាច់ខ្យល់ស្លាប់តើអ្នកស្លាប់ទាំងនោះខ្លោចផ្សាយ៉ាងណាពេលឃើញគេកន្ត្រាក់យកកូនប្រពន្ធបងប្អូនជាទីស្រឡាញ់របស់ខ្លួនចងក្រៀកយកទៅសម្លាប់មុននឹងដល់វេនខ្លួនត្រូវគេសម្លាប់ដែរនោះពិធីសម្លាប់មនុស្សដែលបនអក្រិតជនប៉ុលពតអនុវត្តមកលើប្រជាជនកម្ពុជាស្លូតត្រង់មិនអាចរៀបរាប់តាមពាក្យសម្ដីឲ្យអស់ហើយឲ្យជាក់ស្ដែងបានទេដោយសារការផលិតបង្កើតពិធីសម្លាប់មនុស្សដោយសាហាវចម្លែកដូចនេះវាពិបាកនឹងកំណត់បានថាពួកវាមានមុខមាត់ជាជនកម្ពុជាប៉ុន្តែអំពើប្រព្រឹត្តរបស់ពួកវាប្រតិកិរិយាផុតលេខពួកវាចង់តែក្រឡៃប្រជាជាតិកម្ពុជាឲ្យคล้ายទៅជាមនុស្សមួយគ្មានវិចារណញ្ញាណមិនយល់ដឹងអ្វីទាំងអស់រងចាំតែអោនក្បាលគោរពបញ្ជារបស់អង្គការពួកវាដោយងងឹតងងុលពួកវាបានអប់រំកុមារនិងយុវជនជំទង់ដែលមានសន្តានចិត្តបរិសុទ្ធសុភាពរាបសារឲ្យคล้ายទៅជាឃាតករឃូខើហ៊ានសម្លាប់មនុស្សស្លូតត្រង់រហូតដល់ហ៊ានសម្លាប់ឪពុកម្ដាយសាច់សាលោហិតដោយផ្ទាល់ខ្លួនទៀតផងពួកវាបានដុតទីផ្សារបំបត្តិប្រកាសកំទេចក្បួនច្បាប់វប្បធម៌ជាតិដែលជាប្រភពមោទនភាពជាតិដ៏បរិសុទ្ធមានទេពកោសល្យនិងចំណេះវិជ្ជារបស់ជាតិយើងពួកវាខិតខំយ៉ាងណាបំបត្តិឲ្យអស់ចរិតជាតិខ្មែរហើយប្រែក្លាយទឹកដីកម្ពុជាជាសមុទ្រឈាមនិងទឹកភ្នែកដោយបាត់បង់អស់នៅខឿនវប្បធម៌អរិយធម៌និងលក្ខណៈជាតិទៅជារហោស្ថាននៃមហាវិនិស្សកម្មដែលរុញច្រានសង្គមកម្ពុជាឲ្យក្រឡាប់ចាក់និងថយក្រោយរាប់សិបឆ្នាំ I mean, this is like Hitler. Yes, yes. Same thing. Yes. And these people had done nothing wrong. So it makes you think about humanity, the two sides, the good and the bad. And he is the bad, you know. Yes. Do you believe that? Do you believe? Do you believe that region happened? Of course I do. I'm 100% sure there's the evidence. I mean, it's no lie, you know. Obviously, yes. Yeah. Do you believe Cambodian people do this? I don't know about that. Maybe some did for sure. Others not, because the same thing in Germany. Some Germans knew, some didn't. But I'm sure that it was because it was in such big scale that somebody must have known. But people would have been very, very afraid to say anything. You know, because then it might happen to you. You know, but it's very nice that they did that to remind the people to see the evidence, you know. Yes. Because otherwise, if you see it written, well, only written, then after a while people forget and they say, oh, well, you know, maybe true, maybe not, you know. Yes. But this is very nice, yes. Yes. And can you compare Pol Pot and Hitler? Well, I think different names, but the same. The same. Yes. See, Hitler wanted to exterminate the Jews. Pol Pot wanted to re-educate the people, and the people that did not believe in what he thought, well, he killed them. Yes. And Hitler has only killed another
And other people not his nation. No belong to his country. That's right. Well, I mean, Pol Pot. That's right. I mean, Hitler killed Jews, German Jews, Yes, but yes. they're not. Well, they're different from Germans, different ethnic group. But Pol Pot killed his own people. That's the difference. That's right. Yes. Yes. Do you His own, yeah. do you wonder that how can Cambodian kill Cambodian? Well, it happens all the time, though. I mean, I'm Spanish. We Yes. had a civil war. Yes. 60 years, about almost 60. People killed each other, brother against brother. If you were on this side and that side, you know, I mean, you kill each other. I mean, it's just, people are capable of very good things, but very bad things. So, you know, I mean, it's just this duality, you know, the good and the bad. Yes. Did you go to លោកយាយកឹមច័ន្ទដែលជាប្រជាជនម្នាក់រស់នៅឃុំរលួសស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដែលធ្លាប់បានឆ្លងកាត់អស់នៅរបបជាច្រើនមកហើយក្នុងមួយជីវិតគាត់នោះបានរៀបរាប់ថា ឯងលួចពោតគេតែឯងលួចពោតគេចាក់កកគេកាប់ហើយគេចាក់កកអូសមកតាមដីអូសចឹងមកដល់ប្រធានគេថានេះទៅកាប់គ្នាមិនក៏លពោត1 2ដល់មកដល់កូនវិយមឲ្យកូនបៅចឹងទៅទូបើផ្ដាំថាកូនអើយមើលប្អូនផងម្ដាយមិនទោះទេកូនសុំបៅចឹងទៅកូននឹងក៏វាឆ្លាប់ទៅឆ្លាប់ម្ដាយនឹងទៅនៅកូនដល់ចឹងគេយកដីនឹងទៅវាយចោលនៅសល់ចាយកដីទៅវាយចោលទៀតហើយនៅសល់តែកូនមួយទេសប្ងៃនឹងវិធានានោះខាវិធានាគេធ្វើបាបធ្វើទុកនឹងអត់បាយយើងនឹងហើយ អ្នកមីងម្នាក់ដែលជាអ្នកជិតខាងរបស់លោកយាយកឹមច័ន្ទបានរៀបរាប់ទាំងទឹកភ្នែកថា ម៉ែឪខ្ញុំស្លាប់ទាំងអស់នៅ3 4អ្នកបងប្អូនទេហាញ់ពេលណាដែលខ្ញុំម៉ែឪខ្ញុំដៃពេទ្យទៅសួរក៏គេមិនឲ្យចូលដែរគេថាយើងមិនមែនពេទ្យទេមិនទៅទេអញ្ចឹងថាមិនឯងមិនទៅឯងមិនពេទ្យទេអញ្ចឹងបើមិនឯងពេទ្យជាអានឹងចាំមិនឯងទៅអញ្ចឹងតើពេលទៅម៉ែឪខ្ញុំស្លាប់ចំនួន4 ពោតអស់ គាត់ស្លាប់ដោយសារអីទៅអត់បាយអូនគាត់ថែមគេឲ្យធ្វើជីលមួជីអាចហ្នឹងឲ្យគាត់ខ្ពើមអត់បាយហើយគេភ្លុកអាចហ្នឹងហើយភ្លុកអាចទៀតហើយគេថាយើងហ្នឹងនាយតុនតាមកាប់មិនមែននាយតុនទេអូនមានអ្នកណាទៅធ្វើជីអាចទៅស្រស់ហេអូនណាហើយដល់ពេលយើងមកញ៉ាំបាយទៅលេបអត់ចូលគាត់ទៅជាឈឺ លោកឆាំងយុបានផ្ដល់នៅអនុសាសន៍ជាចុងក្រោយថា Kita coba sesam bisa oh dari sepanjang tahun hai berbaik pada bọn mình cần làm hai thua chẳng ná đặc biệt của họ bọn mình cần làm tiền mà chưa bay vô thành đông sủng đồ ní cứ sập thái như khi tha ca chay của lại bò đồng yên ca trà đo bò đồng yên cam sọc sai ca khi ca sọc sai sai chừng yêu hay đừng cao luôn tam sả cứ chơi bị thi môi đỏ ăn phát trong ca tụt cắt bọn mình hỏi vào từ họ cắt sọc cùng như vậy hãy không sâu mình chặt tha bỏ lại cú sáng ní mình lại cả sọc này đi bỏ lại cú sáng cứ chơi bỏ cái bật sáng đừng có chết thì cả làm không còn lại được phải tham đúng nát anh mình phải cả là đại mình chỉ đang trong bắt tới smart chuột của màu bài hàng thứ bảy thật ta chúng ta đã saiอย่างนั้นจุดปูจุดตรงครูได้สุดท้ายนี้กดดันเยอะครูที่mình chỉ cần làm cái này mình bị bắt phải chặtยิ่งบ้านคือการจุดองค์การสังคมจัดสรรเพียบจัดสรรนั้นบ่าที่บ้านก็ทำไปที่มุ้ยคือตามระยะเสวาสังคมบริการการช่วยเหลือเรื่องมันมีเสวาสังคมช่วยการสงครามบาการต่อการลงมาบนชาวบ้านฉบับล้อการมีบัญชีแปรรอจีการดูเยี่ยมปัญหานั้นที่อาช่วยเอาจำนวนนี้มันต่อชีวิตตัวมุกน้อยมันจำไปต้องเกิดการชี้ชัดการสองสัตว์มันแต่ดาวทั้งหมดการนั้นก็มีทิศที่สมาธิของเรามีช่วยให้ก่อนกำลังของให้ลำไปประกอบเป็นการนี้หรือออกมีคนจัดมาออกให้ดึกชมทาเช่นนิโคลาเชียดอกนอสไซมุ้ยช่วยอย่างนั้นเราไปเป็นยืนชี้ชับจนต่อจนแบบมุ้ยแต่ยืนจากออกที่อาจจะทั้งหมดต่างกลุ่มอาจจะคนจัดมาดีตั้งแต่เริ่มที่อย่างที่ดอกนอสไซตัวจุดหัวไว้แต่มันกับดาวดอยจุดตัวนู้นคือเราไปได้ดอกไซมาที่ผู้ชิดแก้แต่บัตรแหลมไปหน่อยข
មានអ្វីអាចជាសំណងបានទេហើយនេះគឺជាអ្វីដែលជនរងគ្រោះត្រូវទទួលស្គាល់ថាសូម្បីតែទេវតាក៏មិនអាចជួបកែបានក្នុងវិញ្ញាណយើងបានសូម្បីតែយើងបន់ទេវតារាល់ថ្ងៃក៏មិនអាចយកជីដូនជីតាបងប្អូនយើងដែលស្លាប់ពុកឡាក់មិនបានទេដូច្នេះនេះគឺជាអ្វីដែលជនរងគ្រោះត្រូវទ្រាំទ្រទទួលស្គាល់ហើយត្រូវតែដើរទៅមុខបើយើងទាមការសង្សឹកក្តីយើងទាមទារសម្រាប់ក្តីគឺមិនអាចដូច្នេះដំណោះស្រាយដែលខ្ញុំនិយាយ3ខាងលើនោះគឺធ្វើយ៉ាងណាដើម្បីឲ្យយើងដើរទៅមុខជារឿងក្នុងអតីតកាលដើម្បីបញ្ចប់រឿងនេះដាក់ទៅក្នុងជាប្រវត្តិសាស្ត្រដើម្បីកុំឲ្យយើងយកមកនិយាយក៏បង្កជាបញ្ហាឲ្យយើងរបស់គ្នានឹងដោះស្រាយបើពួកយើងអត់បានដាក់ព័ន្ធនៅលើនឹងទេហេតុអ្វីក៏យើងត្រូវប្រឈមមុខដោះស្រាយនឹងបញ្ហានេះដូច្នេះអ្វីដែលខ្ញុំឲ្យជាដំណោះស្រាយគឺដើម្បីមិនឲ្យវាជាបន្ទុកដល់កូនចៅរបស់ជនរងគ្រោះបាទជំនាន់ក្រោយគឺថាយើងត្រូវដើរទៅមុខហើយក៏ជាវិធីមួយដើម្បីឲ្យជនរងគ្រោះនេះមិនឲ្យជាងយើងត្រឡប់ទៅក្រោយហើយអ្នកមើលសម្ដែងខ្មែរអនចេះគឺមានចេះគឺយើងធ្វើយ៉ាងម៉េចបញ្ចូលទៅក្នុងសិក្ខាសាស្ត្រហើយលើជារឿងប្រចាំថ្ងៃទៀតហើយគឺឲ្យគេដើរទៅមុខគ្នាខ្ញុំគិតថានេះជាដំណោះស្រាយ3ដែលខ្ញុំគិតថាវាអាចជាចំណែកមួយជួយដល់សង្គមកម្ពុជាឲ្យដើរទៅមុខឲ្យលូតលាស់ឲ្យអភិវឌ្ឍហើយឲ្យគឺថាបំបត្តិការសង្ស័កបំបត្តិការជួបប្រកែកគ្នាហើយទទួលស្គាល់ការពិតទៅដល់សរុបសេចក្តីមកក្រោមរបបប្រល័យពូជសាសន៍ប៉ុលពតប្រទេសកម្ពុជាបានបាត់បង់អស់ជាច្រើននៅធនធានមនុស្សវប្បធម៌សាសនាសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធជាតិគ្រប់បែបយ៉ាងលើពីនេះក្រោមរបបប្រល័យពូជសាសន៍ប៉ុលពតក៏បានបន្សល់ទុកនៅបន្ទុកដ៏ធ្ងន់ធ្ងរដល់សង្គមបច្ចុប្បន្នដូចជាជនពិការស្ត្រីមេម៉ាយក្មេងកំព្រានិងភាពក្រីក្រដែលនាំឲ្យមានភាពអសកម្មក្នុងដំណើរការអភិវឌ្ឍរបស់ប្រទេសជាតិដូច្នេះក្នុងនាមយើងទាំងអស់គ្នាជាជនរួមជាតិខ្មែរគួរចងចាំនៅមេរៀនដ៏ល្វីងជូរចត់នេះហើយប្រែក្លាយបទពិសោធន៍នេះទៅជាការស្រុះស្រួលគំនិតនិងកម្លាំងគ្នាដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនលូតលាស់និងទប់ស្កាត់ការវិលត្រឡប់មកវិញនៅរបបដ៏សាហាវឃោរឃៅនេះម្ដងទៀត